បាទខ្ញុំបាទសូមអនុញ្ញាតគោរពនឹងជម្រាបសួរបាទថ្ងៃនេះគឺថ្ងៃទី18ខែ10ឆ្នាំ2021លោកខ្ញុំបាទព័ត៌មានយកតម្រុយឆ្នោតមហាសំណាងសម្រាប់ចែកចាយជូនពុកម៉ែបងប្អូនបានលេងកម្សាន្តបាទជារៀងរាល់ថ្ងៃផងដែរបាទសម្រាប់ពុកម៉ែបងប្អូនដែលចូលទស្សនាថ្មីកុំភ្លេចចុច Like Subscribe ដាក់សញ្ញាកណ្ដឹងឬភាសាខ្មែរជាមួយមួយផងដើម្បីបន្តតាមដាននៅតម្រុយឆ្នោតមហាសំណាងបាទជាប្រចាំរាល់ថ្ងៃផងដែរបាទដូច្នេះបាទកុំឲ្យបងអង្គខាតពេលវេលាពុកម៉ែបងប្អូនបាទយូរខ្ញុំសូមហៅនៅតម្រុយឆ្នោតមហាសំណាងជូនពុកម៉ែបងប្អូនតែម្ដងសម្រាប់ពុកម៉ែបងប្អូនដែលនិយមចូលចិត្តលេង2លេខបាទពុកម៉ែបងប្អូនអាចយកលេខបាទលេខ67 68បាទ45បាទនិង46បាទអញ្ចឹងពុកម៉ែបងប្អូនដែលនិយមនៅលេង2លេខបាទពុកម៉ែបងប្អូនអាចយកលេខពីខ្ទង់ដែលមានលេខ68បាទនិង45និង46ចំណែកលេខអុសគឺខ្ញុំមានឲ្យពុកម៉ែបងប្អូនអុសពី60រហូតដល់69ជាស្រ័យបាទនិង40រហូតដល់49បាទចាំមកណែ3លេខវិញគឺខ្ញុំមានជូនពុកម៉ែបងប្អូនផងដែរបាទសម្រាប់ឲ្យពុកម៉ែបងប្អូនយកទៅលេខកំសាន្តបាទតែសូមគុណផងបាទចុះខ្ញុំមានឲ្យពុកម៉ែបងប្អូននៅលេខ678គុណនិង356គុណបាទដូច្នេះតម្រុយឆ្នោតមហាសំណាងនៅថ្ងៃទី18ខែ10ឆ្នាំ2021គឺសន្មតថាចប់ត្រឹមនេះបាទពីខ្ញុំបាទសូមអរគុណសូមជម្រាបលាបាទខ្ញុំបាទសូមអនុញ្ញាតគោរពនឹងជម្រាបសួរបាទថ្ងៃនេះគឺថ្ងៃទី18ខែ10ឆ្នាំ2021លោកខ្ញុំបាទព័ត៌មានយកតម្រុយឆ្នោតមហាសំណាងសម្រាប់ចែកចាយជូនពុកម៉ែបងប្អូនបានលេងកម្សាន្តបាទជារៀងរាល់ថ្ងៃផងដែរបាទសម្រាប់ពុកម៉ែបងប្អូនដែលចូលទស្សនាថ្មីកុំភ្លេចចុច Like Subscribe ដាក់សញ្ញាកណ្ដឹងឬភាសាខ្មែរជាមួយមួយផងដើម្បីបន្តតាមដាននៅតម្រុយឆ្នោតមហាសំណាងបាទជាប្រចាំរាល់ថ្ងៃផងដែរបាទដូច្នេះបាទកុំឲ្យបងអង្គខាតពេលវេលាពុកម៉ែបងប្អូនបាទយូរខ្ញុំសូមហៅនៅតម្រុយឆ្នោតមហាសំណាងជូនពុកម៉ែបងប្អូនតែម្ដងសម្រាប់ពុកម៉ែបងប្អូនដែលនិយមចូលចិត្តលេង2លេខបាទពុកម៉ែបងប្អូនអាចយកលេខបាទលេខ67 68បាទ45បាទនិង46បាទអញ្ចឹងពុកម៉ែបងប្អូនដែលនិយមនៅលេង2លេខបាទពុកម៉ែបងប្អូនអាចយកលេខពីខ្ទង់ដែលមានលេខ67 68បាទនិង45និង46ចំណែកលេខអុសគឺខ្ញុំមានឲ្យពុកម៉ែបងប្អូនអុសពី60រហូតដល់69ជាស្រ័យបាទនិង40រហូតដល់49បាទចាំមកណែ3លេខវិញគឺខ្ញុំមានជូនពុកម៉ែបងប្អូនផងដែរបាទសម្រាប់ឲ្យពុកម៉ែបងប្អូនយកទៅលេងកំសាន្តបាទតែសូមគុណផងបាទចុះខ្ញុំមានឲ្យពុកម៉ែបងប្អូននៅលេខ678គុណនិង356គុណបាទដូច្នេះតម្រុយឆ្នោតមហាសំណាងនៅថ្ងៃទី18ខែ10ឆ្នាំ2021គឺសន្មតថាចប់ត្រឹមនេះបាទពីខ្ញុំបាទសូមអរគុណសូមជម្រាបលាបាទខ្ញុំបាទសូមអនុញ្ញាតគោរពនឹងជម្រាបសួរបាទថ្ងៃនេះគឺថ្ងៃទី18ខែ10ឆ្នាំ2021លោកខ្ញុំបាទព័ត៌មានយកតម្រុយឆ្នោតមហាសំណាងសម្រាប់ចែកចាយជូនពុកម៉ែបងប្អូនបានលេងកម្សាន្តបាទជារៀងរាល់ថ្ងៃផងដែរបាទសម្រាប់ពុកម៉ែបងប្អូនដែលចូលទស្សនាថ្មីកុំភ្លេចចុច Like Subscribe ដាក់សញ្ញាកណ្ដឹងឬភាសាខ្មែរជាមួយមួយផងដើម្បីបន្តតាមដាននៅតម្រុយឆ្នោតមហាសំណាងបាទជាប្រចាំរាល់ថ្ងៃផងដែរបាទដូច្នេះបាទកុំឲ្យបងអង្គខាតពេលវេលាពុកម៉ែបងប្អូនបាទយូរខ្ញុំសូមហៅនៅតម្រុយឆ្នោតមហាសំណាងជូនពុកម៉ែបងប្អូនតែម្ដងសម្រាប់ពុកម៉ែបងប្អូនដែលនិយមចូលចិត្តលេង2លេខបាទពុកម៉ែបងប្អូនអាចយកលេខបាទលេខ67 68បាទ45បាទនិង46បាទអញ្ចឹងពុកម៉ែបងប្អូនដែលនិយមនៅលេង2លេខបាទពុកម៉ែបងប្អូនអាចយកលេខពីខ្ទង់ដែលមានលេខ67 68បាទនិង45និង46ចំណែកលេខអុសគឺខ្ញុំមានឲ្យពុកម៉ែបងប្អូនអុសពី60រហូតដល់69ជាស្រ័យបាទនិង40រហូតដល់49បាទចាំមកណែ3លេខវិញគឺខ្ញុំមានជូនពុកម៉ែបងប្អូនផងដែរបាទសម្រាប់ឲ្យពុកម៉ែបងប្អូនយកទៅលេងកំសាន្តបាទតែសូមគុណផងបាទចុះខ្ញុំមានឲ្យពុកម៉ែបងប្អូននៅលេខ678គុណនិង356គុណបាទដូច្នេះតម្រុយឆ្នោតមហាសំណាងនៅថ្ងៃទី18ខែ10ឆ្នាំ2021គឺសន្មតថាចប់ត្រឹមនេះបាទពីខ្ញុំបាទសូមអរគុណសូមជម្រាបលាបាទខ្ញុំបាទសូមអនុញ្ញាតគោរពនឹងជម្រាបសួរបាទថ្ងៃនេះគឺថ្ងៃទី18ខែ10ឆ្នាំ2021លោកខ្ញុំបាទព័ត៌មានយកតម្រុយឆ្នោតមហាសំណាងសម្រាប់ចែកចាយជូនពុកម៉ែបងប្អូនបានលេងកម្សាន្តបាទជារៀងរាល់ថ្ងៃផងដែរបាទសម្រាប់ពុកម៉ែបងប្អូនដែលចូលទស្សនាថ្មីកុំភ្លេចចុច Like Subscribe ដាក់សញ្ញាកណ្ដឹងឬភាសាខ្មែរជាមួយមួយផងដើម្បីបន្តតាមដាននៅតម្រុយឆ្នោតមហាសំណាងបាទជាប្រចាំរាល់ថ្ងៃផងដែរបាទ
ដូច្នេះបាទកុំឲ្យបងអង្គខាតពេលវេលាពុកម៉ែបងប្អូនបាទយូរខ្ញុំសូមហៅនៅដំរីឆ្នោតមហាសំណងជូនពុកម៉ែបងប្អូនតែម្ដងសម្រាប់ពុកម៉ែបងប្អូនដែលនិយមចូលចិត្តលេង2លេខបាទពុកម៉ែបងប្អូនអាចយកលេខបាទលេខ67 68បាទ45បាទនិង46បាទអញ្ចឹងពុកម៉ែបងប្អូនដែលនិយមនៅលេង2លេខបាទពុកម៉ែបងប្អូនអាចយកលេខពីខ្ទង់ដែលមានលេខ67 68បាទនិង45និង46ចំណែកលេខអុសគឺខ្ញុំមានឲ្យពុកម៉ែបងប្អូនអុសពី60រហូតដល់69អធិស្ឋានបាទនិង40រហូតដល់49បាទចាំមកណែក3លេខវិញគឺខ្ញុំមានជូនពុកម៉ែបងប្អូនផងដែរបាទសម្រាប់ឲ្យពុកម៉ែបងប្អូនយកទៅលេងកម្សាន្តបាទតែសូមគុណផងបាទចុះខ្ញុំមានឲ្យពុកម៉ែបងប្អូននៅលេខ678គុណនិង356គុណបាទដូច្នេះតម្រូវឆ្នោតមហាសំណងនៅថ្ងៃទី18ខែ10ឆ្នាំ2021គឺសន្មតថាចប់ត្រឹមនេះបាទពីខ្ញុំបាទសូមអរគុណសូមជម្រាបលាបាទខ្ញុំបាទសូមអនុញ្ញាតគ្រប់នឹងជម្រាបសួរបាទថ្ងៃនេះគឺថ្ងៃទី18ខែ10ឆ្នាំ2021លោកខ្ញុំបានពំនាំយកដំរីឆ្នោតមហាសំណាងសម្រាប់ចែកចាយជូនពុកម៉ែបងប្អូនបានលេងកម្សាន្តបាទជារៀងរាល់ថ្ងៃផងដែរបាទសម្រាប់ពុកម៉ែបងប្អូនដែលចូលទស្សនាថ្មីកុំភ្លេចចុច like subscribe ដាក់សញ្ញាកណ្ដឹងឬភាសាខ្មែរជាម្នាក់មួយផងដើម្បីបន្តតាមដាននៅដំរីឆ្នោតមហាសំណាងបាទជាប្រចាំរាល់ថ្ងៃផងដែរបាទដូច្នេះបាទកុំឲ្យបងអង្គខាតពេលវេលាពុកម៉ែបងប្អូនបាទយូរខ្ញុំសូមហៅនៅដំរីឆ្នោតមហាសំណាងជូនពុកម៉ែបងប្អូនតែម្ដងសម្រាប់ពុកម៉ែបងប្អូនដែលនិយមចូលចិត្តលេង2លេខបាទពុកម៉ែបងប្អូនអាចយកលេខបាទលេខ67 68បាទ45បាទនិង46បាទអញ្ចឹងពុកម៉ែបងប្អូនដែលនិយមនៅលេង2លេខបាទពុកម៉ែបងប្អូនអាចយកលេខពីខ្ទង់ដែលមានលេខ67 68បាទនិង45និង46ចំណែកលេខអុសគឺខ្ញុំមានឲ្យពុកម៉ែបងប្អូនអុសពី60រហូតដល់69ជាស្រ័យបាទនិង40រហូតដល់49បាទចាំមកណែក3លេខវិញគឺខ្ញុំមានជូនពុកម៉ែបងប្អូនផងដែរបាទសម្រាប់ឲ្យពុកម៉ែបងប្អូនយកទៅលេងកម្សាន្តបាទតែសូមគុណផងបាទចុះខ្ញុំមានឲ្យពុកម៉ែបងប្អូននៅលេខ678គុណនិង356គុណបាទដូច្នេះតម្រូវឆ្នោតមហាសំណងនៅថ្ងៃទី18ខែ10ឆ្នាំ2021គឺសន្មតថាចប់ត្រឹមនេះបាទពីខ្ញុំបាទសូមអរគុណសូមជម្រាបលាបាទខ្ញុំបាទសូមអនុញ្ញាតគ្រប់នឹងជម្រាបសួរបាទថ្ងៃនេះគឺថ្ងៃទី18ខែ10ឆ្នាំ2021លោកខ្ញុំបានពំនាំយកដំរីឆ្នោតមហាសំណាងសម្រាប់ចែកចាយជូនពុកម៉ែបងប្អូនបានលេងកម្សាន្តបាទជារៀងរាល់ថ្ងៃផងដែរបាទសម្រាប់ពុកម៉ែបងប្អូនដែលចូលទស្សនាថ្មីកុំភ្លេចចុច like subscribe ដាក់សញ្ញាកណ្ដឹងឬភាសាខ្មែរជាម្នាក់មួយផងដើម្បីបន្តតាមដាននៅដំរីឆ្នោតមហាសំណាងបាទជាប្រចាំរាល់ថ្ងៃផងដែរបាទដូច្នេះបាទកុំឲ្យបងអង្គខាតពេលវេលាពុកម៉ែបងប្អូនបាទយូរខ្ញុំសូមហៅនៅដំរីឆ្នោតមហាសំណាងជូនពុកម៉ែបងប្អូនតែម្ដងសម្រាប់ពុកម៉ែបងប្អូនដែលនិយមចូលចិត្តលេង2លេខបាទពុកម៉ែបងប្អូនអាចយកលេខបាទលេខ67 68បាទ45បាទនិង46បាទអញ្ចឹងពុកម៉ែបងប្អូនដែលនិយមនៅលេង2លេខបាទពុកម៉ែបងប្អូនអាចយកលេខពីខ្ទង់ដែលមានលេខ67 68បាទនិង45និង46ចំណែកលេខអុសគឺខ្ញុំមានឲ្យពុកម៉ែបងប្អូនអុសពី60រហូតដល់69ជាស្រ័យបាទនិង40រហូតដល់49បាទចាំមកណែក3លេខវិញគឺខ្ញុំមានជូនពុកម៉ែបងប្អូនផងដែរបាទសម្រាប់ឲ្យពុកម៉ែបងប្អូនយកទៅលេងកម្សាន្តបាទតែសូមគុណផងបាទចុះខ្ញុំមានឲ្យពុកម៉ែបងប្អូននៅលេខ678គុណនិង356គុណបាទដូច្នេះតម្រូវឆ្នោតមហាសំណងនៅថ្ងៃទី18ខែ10ឆ្នាំ2021គឺសន្មតថាចប់ត្រឹមនេះបាទពីខ្ញុំបាទសូមអរគុណសូមជម្រាបលា